កុមាគឺជាប្រភេទក្រុមមនុស្សងាយរងគ្រោះស្រាប់ទៅហើយហើយកុមាកាន់តែងាយរងគ្រោះថែមទៀតនៅពេលមានការប្រែប្រួលអាកាសធាតុជាពិសេសគឺការប្រែប្រួលមិនទៀងទាត់ម្ដងក្តៅម្ដងត្រជាក់ដូចជាមួយរយៈមកនេះការប្រែប្រួលអាកាសធាតុមិនទៀងទាត់ដូចជាប្រហែលសប្តាហ៍មកនេះធ្វើឲ្យកុមាងាយប្រឈមនឹងជំងឺមួយចំនួនដូចជាក្អកផ្ដាសាយហៀសសម្បោរក្តៅខ្លួនបញ្ហាប្រព័ន្ធដង្ហើមដូចជាច្រមុះបំពង់កនិងសុដជាដើមហើយអ្វីដែលកាន់តែស្មុគស្មាញថែមទៀតនោះគឺថា គណៈដំណាក់កាលនេះកម្ពុជាមិនតនចាក់ផុតពីការញោមញីដោយជំងឺ Covid-19 នៅឡើយនោះប្រការនេះពេលខ្លះគេពិបាកនឹងបែងចែកឲ្យបានច្បាស់លាស់ថាមួយណាគឺជាជំងឺបណ្ដាលមកពីការប្រែប្រួលអាកាសធាតុមួយណាគឺជាការឆ្លងជំងឺ Covid-19 នេះគឺជាការលើកឡើងរបស់លោកវិជ្ជាបណ្ឌិតញឹមអង្គារបោនាយកមន្ទីរពេទ្យកុមារជាតិថ្លែងប្រាប់ PNN តាម Telegram នៅថ្ងៃទី4ខែមីនាឆ្នាំ2022នេះក្នុងនេះលោកវិជ្ជាបណ្ឌិតញឹមអង្គារបោបានណែនាំថា កត្តាសំខាន់បំផុតដែលត្រូវកឹកគូយកចិត្តទុកដាក់ចំពោះកុកម៉ានោះគឺធ្វើយ៉ាងណាឲ្យកុកម៉ាស្ថិតនៅក្នុងស័យតនៈហៈភៀបកក់ក្ដៅល្មមហើយដោយហេតុថាមួយរយៈមកនេះអាកាសធាតុប្រែប្រួលមិនទៀងទាត់គឺម្ដងក្តៅម្ដងត្រជាក់ហើយថែមទាំងអាចមានភ្លៀងខ្លះដ ாய் ដុំដោយអន្លើផងទៀតនោះអ្វីដែលមេដាយបៃដាអ្នកអនាភៀបាលក៏ដូចជាអ្នកធ្វើការជាមួយកុកម៉ាទាំងអស់ត្រូវតែអនុវត្តនោះគឺត្រូវប្រែប្រួលទៅតាមអាកាសធាតុដែរពោលគឺនៅពេលអាកាសធាតុត្រជាក់ ត្រូវរក្សាឲ្យកុមារនៅក្នុងស័យតន្រហភាពកក់ក្តៅដូចជាស្លៀកសំលៀកបំពាក់ដៃវែងជើងវែងនិងគ្របដណ្ដប់រាងកាយកុមារឲ្យបានល្អលុះពេលស័យតន្រហភាពប្រែទៅជាក្តៅត្រូវឧស្សាហ៍ផ្ដាល់ទឹកឲ្យកុមារទទួលទៀនឲ្យបានគ្រប់គ្រាន់ហើយក៏ឲ្យកុមារត្រូវក្តៅខ្លាំងពេលចេញទៅក្រៅត្រូវមានអ្វីអាចបិទបាំងឲ្យកុមារបានដូចជាឆ័ត្រជាដើមអ្វីដែលកាន់តែសំខាន់នឹងត្រូវតែអនុវត្តឲ្យបានខ្ជាប់ខ្ជួននោះគឺត្រូវរក្សាអនាម័យជានិចទាំងអនាម័យខ្លួនប្រាណអនាម័យចំណីអាហារក៏ដូចជាអនាម័យកន្លែងរស់នៅ ចម្ពោះទឹកដែលត្រូវឲ្យគុកម៉ាទទួលទានត្រូវតែជាទឹកដាំពុះហើយគំជើជាជាតែលើទឹកដបដែលត្រូវបានដាក់លក់នៅលើទីផ្សារខាងពេជ្រព្រោះទឹកដបផ្លាស់ក៏มันមានសុវត្ថិភាពល្អគ្រប់គ្រាន់ដូចជាទឹកដាំពុះដែរម្យ៉ាងទៀតតោងតែជិះវៀងក៏អត់មានដីហើយពីព្រោះល្អងធូលីដីគឺជាកត្តានាំឲ្យមានបញ្ហាចរន្តដល់សុខភាពរបស់គុកម៉ាដែលក្នុងន័យនេះការពាក់មាស់ឲ្យគុកម៉ាក៏ជាកត្តាដ៏សំខាន់និងមានប្រយោជន៍មួយដែរ ដែលប្រកាសទាំងនេះមិនមែនត្រឹមតែការពៀឬបញ្ចៀសបាននៅជំងឺឱកាសនិយមតាមកែប្រែព្រួលអាកាសធាតុប៉ុណ្ណោះទេប៉ុន្តែក៏រួមទាំងការកាត់បន្ថយបាននៅហានិភ័យនៃការឆ្លងជំងឺ Covid-19 ផងដែរទន្ទឹមនឹងនេះទៅត្រូវយកកុមារទៅចាក់វ៉ាក់សាំងផ្សេងផ្សេងរួមទាំងការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 តាមការកំណត់របស់ក្រសួងសុខាភិបាលឲ្យបានគ្រប់គ្រប់គ្នាផងដែរនេះគឺជាអនុសាសន៍របស់លោកវេជ្ជបណ្ឌិតញឹមអង្គារបោះដដែលពេលខ្ញុំឃើញសកៀង PNN ភ្នំពេញ